បាទជំរាបសួរខ្ញុំសូមអរគុណដល់បងប្អូនទស្សនិកជនទាំងអស់ដែលបានឆ្លៀតពេលដ៏មានតម្លៃមកជួយផ្ដល់ទឹកចិត្តនិងជួយកម្លាំងចិត្តដល់ខ្ញុំបាទហេតុនេះខ្ញុំបានសូមជូនបទចម្រៀងអាហ្គូហ្គូមួយបទដល់បងប្អូនទស្សនិកជនសប្បាយរីករាយបាទសូមជឿសូមអរគុណដល់បងប្អូនទស្សនិកជនជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនបទមួយបទទៀតដែលមានចំណងជើងថារូបអូនឬហើយI'm gonna make you mine.
ៅត្រង់បួនអូថាពីដើមទៅជាទីមួយដងនោះសាហើយតបពុកពេលមិនខោទីពេលមានផ្លាហើយសុំកែសង្ស័យពីដើមWe'll be right back.
Swakan. Oh,
លគេពីឪរបស់ខ្ញុំនេះឥឡូវកន្លងផុតធួរទៅហើយឥឡូវចូលដល់ស្រមៃរស់យប់ថ្ងៃបាទគេសម័យទាំងយប់ទាំងថ្ងៃហ្មងខ្ញុំសពថ្ងៃនេះលួចឆ្លាញ់ម្នាក់មុនមិនរំដល់បានតែឥឡូវបានហើយI'm not afraid of the dark.
ណែកុំលូកឆ្នាំងបែកមាត់មិនល្អទេលោកអាឆ្នាំងរបស់យើងណាហើយចង់បានប្រពន្ធប្រហែលទាំងអស់គ្នានឹង1 2អុយយកដល់10 10ចឹងតែមាននាងខ្ញុំមិនដោយទៅខ្លះហើយមើលទៅដល់10នោះណាពីដើមគេដណ្ដឹងដល់ទៅជាង100នាក់100ដងទៅហើយដល់តាឡូវខកអស
ខ្ញុំនឹងចិត្តដាច់ណាស់បើថាទៅតិចមានឃើញថៃវិសិទ្ធក្បែរក្បែរនឹងអីជួយប្រាប់ខ្ញុំផងតាមដឹងទៅឆ្ងាយបាត ជាបន្តទៀតនេះសូមជូនជំរាបបបទៀតគឺបបអាឡូអូនអាឡូបងមកសូមជឿអាឡូបងអាឡូអូនចាyou
ុំរវើរវាយពេកអូនមិនក្បត់នឹងបងទេអាឡូអាឡូតែមួយស្រាប់ហើយណាអូនអាឡូអាឡូសាធុសាធុចាំបងអុជធុពន់កុំឲ្យបងចេះតែសុបិនចង្រៃចឹងទៀតអាឡូអាឡូតែព្រៃណាហើយទៅកណ្ដោThank you.
chia bàn tay tên này, xong bóng phong tầng ớt rì chỉ môi nâng nhóm bát nâng bọt nhạc bọt bọt tiết bà cứ bọt đà ní cầm phu chỉ vật bò mà xong chia bóng phong tầng ớt rì bà ខ្ញុំបាទសូមជូនពរដល់បងប្អូនទស្សនិកជនដែលទេសនានៅទីនេះនិងដោយនេតាមគេថានមកសូមឲ្យមានសេចក្តីសុខនិងគ្រប់ប្រការបាទហើយជិះបញ្ចប់នេះសូមជូនបទចម្រៀងបន្តដែលមានចំណងជើងថានៅតែស្ដាប់ Die.
Thank you.